ចាសសូមគោរពជំរាបសួរអតិថិជននិងបងប្អូនទាំងអស់គ្នាថ្ងៃនេះពីក្រុមហ៊ុនPremium Auto នឹងធ្វើការបង្ហាញជូននៅរថយន្តប្រភេទ SUV ដ៏ប្រណិតនិងកំពុងតែមានការចាប់អារម្មណ៍ខ្លាំងនាពេលបច្ចុប្បន្ននេះផងដែរតោះឥឡូវកុំឲ្យខាតពេលយូរទៅទស្សនារថយន្តជាមួយនឹងខ្ញុំទាំងអស់គ្នាថាតើរថយន្តនោះជារថយន្តអ្វី Cadillac Escalade ESV ឆ្នាំ 2021 ប៉ុន្តែ ខ្ញុំ សូម បញ្ជាក់ សម្រាប់ Cadillac Escalade ឆ្នាំ 2021 នេះ គឺ មាន 3 ប្រភេទ ទី 1 គឺ Luxury ទី 2 គឺ Premium Luxury និង ទី 3 គឺ Premium Luxury Platinum ហើយ រថយន្ត ដែល ខ្ញុំ នឹង ធ្វើ ការ បង្ហាញ ជូន អ្នក ទាំង អស់ គ្នា គឺ ជា រថយន្ត ប្រភេទ Premium Luxury ទី 1 នេះ គឺ ត្រូវ បាន ដំណើរ ការ ដោយ ម៉ាស៊ីន សាំង ដែល មាន ស៊ីឡាំង ចំនួន 8 ដែល មាន កម្ពស់ 6.2L ដែល អាច ផលិត កម្លាំង សេះ បាន រហូត ដល់ 420 HP hay chọn mong chỉ mới nâng bỏ lên đọc bẹo ô tô phòng này xong rồi bà ná cứ tựa bàn phát đồ đồ điên khmây thì anh strong bì khát đầy lạc Escalade series 5 môn môn bài miên chống ho chẳng lọ tối đã ai bật băng mà xin băng nhàng lọ xong rồi trong kiên chàng phí đi vĩnh cứ chia trong kiên ở lý đi bà chia phía sau ông lấy cái hai thà Adaptive Headlight nâng Daytime Running Light mơ tới cứ biết bất chìa trót át khăn mệnh tên à lỡ dân tự chú xin án nơi khăn khỏi vây mà đòn Escalade ESV series ឆ្នាំ 2021 នេះគឺយើង មាន 3 របៀប ដើម្បី បើក គ្រប់ ខាងក្រោយ ទី 1 ដោយយើង គ្រាន់ តែ ប្រើ សោ ដើម្បី បើក បញ្ជី អូតូ ទី 2 ដោយយើង គ្រាន់ តែ គ្រប់ ជើង ឲ្យ សម នឹង logo ទី 3 ដោយយើង គ្រាន់ តែ ចុច នៅ លើ ផ្លាក សញ្ញា Cadillac Escalade នោះ គ្រប់ ខាងក្រោយ វា នឹង ធ្វើ ការ បញ្ជា បើក ដោយ អូតូ ទស្សនានៅផ្នែកខាងក្នុងវិញម្ដងប៉ុន្តែមុននឹងទៅទស្សនានៅផ្នែកខាងក្នុងខ្ញុំសូមធ្វើការបង្ហាញជូនអ្នកទាំងអស់គ្នានៅលក្ខណៈពិសេសមួយទៀតដោយយើងគ្រាន់តែប្រើសោដើម្បីបើកបញ្ជាបញ្ឆេះពីចម្ងាយក៏បានដែរចូលមកដល់ផ្នែកខាងក្នុងនេះគឺយើងទទួលបានកៅអីបីជួរដែលអាចអង្គុយបានគ្នាទៅដល់7នាក់ដែលកៅអីនីមួយៗគឺស្រាប់តែដោយស្បែកសុទ្ធ 100%នឹងមានភាពធំទូលាយងាយស្រួលក្នុងការធ្វើដំណើរមិនថាទីជិតឬក៏ទីឆ្ងាយទេ មកមើលលើដៃទ្វារអ្នកបើកបរវិញម្ដងយើងឃើញមានប៊ូតុងដែលមានមុខងារបញ្ជាកៅអីម៉ាស្សាក្តៅនិងត្រជាក់និងបញ្ជាកញ្ចក់ក្តោបអូតូទៀតផងដែលនៅលើកញ្ចក់ភ្ជាប់មកជាមួយនឹងប្លាយស្ពតដែលមានមុខងារផ្ដល់ដំណឹងរាល់ពេលដែលរថយន្តបំរុងនឹងវ៉ាប៉ុន្តែវាមិនជាអីពិសេសអីណាស់ទេអ្វីដែលជាទូឯកនៅផ្នែកខាងក្នុងនេះគឺជាអេក្រង់កោងដ៏ធំ ហើយអេក្រង់នេះក៏បានបែងចែកជា3ផ្នែកផងដែរនៅផ្នែកខាងស្ដាំគឺមានមុខងារបង្ហាញព័ត៌មានទូទៅនិងបង្ហាញប្រូក្រាមដូចជាកាមេរ៉ា360 Google Map Bluetooth និងមានកម្មវិធីជាច្រើនទៀតរីឯអេក្រង់ដែលនៅចំពីមុខអ្នកបើកបរវិញគឺយើងមានកុងតក់ដ៏ធំមួយដែលលើសពីនេះគឺរាល់ពេលដែលរថយន្តមានបញ្ហានោះវានឹងលោតសញ្ញាឆែកនៅលើអេក្រង់
bằng hai là bướn nâng cầm đặt xí xăng là bao rộn đai cầm công đặt phơi đầm nào ở với đa pizza nô cử dương có ai tuấn nào camera nơi phải kháng một nơi lợi ở trong đấy bàn giảng cho bàn ở nơi phải kháng chơi ni vĩnh cư miền một nghề tầm lẽ nâng tầm lãng phần lữ nâng bằng hai rồi dạ trong ngày xem xem hai xâm rạp Cadillac Escalade ESV seri chân bì còn mà phải mùi ní cứ bám chỗ mốc chỉ mùi nâng propose và tập hiệp chỉ chân phòng đài xâm rạp và tết để chôn đại còn miền trong ngò làm pi được dồn mùi ní ai thua ca tầm nẹ tầm nón mà can lê tu được xâm đại miền nơi tì nỉ rồi có ai anh chơi mà can showroom rồi bò cầm sơn premium ô tô bà sẽ thất nơi ta mà nói plus premium ní vốn chọn nâng sẵn thà kia phnom tính đi thị ní phnom tính rồi bị cầm sơn premium ô tô xong cửa đột chút bó ông lột lột xe nạn nhân cả nhá ở chiếc hot pi chùm ngược đỏ cây xả hái covid đọc đảm bốn nâng thuốc ca tam nay nôm rộ bó cửa xuống số kha bị bán bày cống thằng bày cà bìa bị cầm xôn premium ô tô xong ô cùn